Pues yo. Ông mình chấm ra cả bản to cái chấm ra ca để tiện vị trí sạm ra ca. Ấy chấm bản to nó xong bắt đầu vị trí ca chung từ sạm về nhà trái chiết để mình bản to ca bằng hai cái xa để miền bằng nó đã chấm phục một ông chấm ra. Lúc mình bị ông trái chiết cà phê cái đây lúc nôn chía trong miền bánh hai tới. Thank you, Mr. President. I had a question and some observations. First of all, we were told by the senior legal officer that we had to provide a list of documents we intend to present to the chamber next week. And we will do so. And it will be very helpful, especially for my client, because it is taken somewhat by surprise by the documents mentioned today, if we were provided by this, with this list, so that we can show it to our client, so that he can prepare himself, possibly over the weekend, to respond to or give comments if required to do so. That was my first request. Then a comment I would like to make. My client has asked again today several times to see original documents or to listen to original tapes of the speech he gave 30 years ago. That request should be understood as a challenge to the authenticity of the documents. In other words, he is not accepting those documents as authentic, whether they are admitted to the file or not. And I think these comments are important when Your Honour eventually have to establish the authenticity of a document and the probative value to attach to such a document. Then I had another remark, an observation about the list of witnesses we were asked to provide the court with today. I'd like to say something about that. Would you wish me to do that now, or shall I do that at the end of this morning's session? I will be very brief. Anyway. มันน่าเนียดเอาลูกเธอไว้เตี้ยตีองจำเรียบมันจำเรียบจูนเลยเฮ้ยมันคลอยตบนังสมนาสมระบบลูกกาปีมาสลมิงขนมกะในได้ลูกเมียนบ่มนองสนาสมดักเนื้อสะใสทำไมหรือก็บันไทม์สะใสนาบใสเตี้ยนุลูกเรียบจำเนื้อสมนาเชลีเรียอัตโตโดยกรุบในกุลกาสมงัดขนมกาดาไอกษานุหมกองจุมเรียดำใบองจุมเรียปีนิดสมไรโดยจีฉบับลอยเฮยกาปีมาสมิงดำใบเอาฉบับลอยกลายโลยังยิ่งนิยี่พิศาขมายตือบ่อปลายมันฉบับยังบานพัดดอลวิติกาตือเอาลูกใสจะกรอมขัดไรฉลอยตบหนึ่งสำนักส้มระบบโลกอย่างเจ้าฉบับThank you, Mr. President. Just an announcement then. We are currently working very hard on this list. It's not that easy to compose that list. Out of the list of witnesses we had submitted earlier in February 2011 to the court, those names will be familiar because they were in the other list. We will... ยังนี่เย่ยังมันเอานี่เย่ปัญหาในตียังมันฉลายตอบรวยหายกาปีมาสมัยเมื่อประเทศจะรักลางวิ่งอันปีสำนักระบาดลูกนังการฉลายตอบระบาดอังยมเรียแต่นังสำนักระบาดลูกกาปีมาสมัย
Thank you. Yesterday I was not allowed to ask my final question. Look, Chang Thua Thamna, say a learning via Oshibah Lama. Yesterday I got the impression Yes, I won't raise the witness list again. I have another request. Very brief. I got the impression yesterday that your trial chamber, Your Honours, the trial chamber had the intention to close the first segment of this trial, the investigation of the historical context. I don't know whether my impression is right. In any case, I would like to object to that closure, if that's your intention, because I have not been able to ask my question, my client, the final questions yesterday. So I would like to be given the opportunity to finish examining my client on the historical context before you go close the first segment of the trial. សាវនាការទី1នេះគឺថាយើងខ្ញុំសូមអនុញ្ញាតដើម្បីឲ្យយើងខ្ញុំបានតទល់ឬក៏អះអាងតបចំណុចនោះផងបាទ ពេញលោកមេធាវីក្រកឈោកាលពីម្សិលមិញអង្គជំរះបានផ្ដល់ពេលវេលាគ្រប់គ្រាន់សម្រាប់មេធាវីនៅក្នុងការតាំងសំណួរដេញដោលចំពោះកូនក្តីរបស់លោកហើយអង្គជំរះបានព្យាយាមនៅក្នុងការដាស់តឿនលោកដើម្បីឲ្យលោកប្រើសិទ្ធិនៅក្នុងការ សួរដេញដោលចំពោះកូនក្តីរបស់លោកច្រើនលើកច្រើនសារអង្គជំរះក៏សម្គាល់ឃើញថាលោកមានចេតនាមិនប្រើប្រាស់ពេលវេលាដែលអង្គជំរះបានផ្ដល់ឲ្យនៅក្នុងការតាំងសំណួរចំពោះកូនក្តីរបស់លោកពាក់ព័ន្ធទៅនឹងអង្គហេតុនៅក្នុងក្របខណ្ឌបរិបទ
ប្រវត្តិបកគមនីកម្ពុជាតាមការកំណត់របស់អង្គជំនុំជម្រះទីដូច្នេះការនេះគឺជារឿងដែលលោកលះបង់សិទ្ធិក្នុងការសួរដេញដោលដោយខ្លួនឯងមិនមែនអង្គជំរះដកហូតនៅសិទ្ធិនេះរបស់កមេតាវីឡើយ ឥឡូវនេះដើម្បីចង់បានជាក់ច្បាស់សួរថាសួរតែថ្មីម្ដងទៀតថាបំណងរបស់លោកដែលលើកឡើងនេះក្រៅពីរំខានដល់កិច្ចដំណើរការប្រព្រឹត្តទៅដល់ប្រឹងប្រែងល្អប្រសើរដែលរបស់កិច្ចដំណើរការសហការទៅសួរថាតើលោកត្រូវការពេលវេលាប៉ុន្មាន ដើម្បីសួរដល់កូនក្តីរបស់លោកនៅក្នុងបណ្ដាអង្គហេតុនៅក្នុងប្រវត្តិបកកុម្មុយនីស្តកម្ពុជានេះពីព្រោះលោកបានប្រើពេលវេលាច្រើនហើយ Maybe Persman. Several things I should say. First of all, I have not waived any right to question my clients, nor did my client waive his right to be questioned by me. As I said yesterday, I have three or four questions for my clients. As it is difficult to predict how long the answers will be. I could not be very precise, but I said that my impression was that it would not take more than 30 minutes. Regarding your other remarks about me dragging this procedure, I will come back to that later. ធានថាខ្ញុំធ្វើឲ្យនីតិវិធីនេះអូសបន្លាយខ្ញុំនឹងជម្រាបតបទៅនៅពេលក្រោយបាន ឥឡូវម្ដងទៀតលោកបៃសមិនលោកបង្ហាញច្បាស់លាស់មើលតើលោកត្រូវការពេលវេលាប៉ុន្មានដើម្បីក្នុងការសួរកូនក្រីបើលោកពាក់ព័ន្ធនឹងអង្គហេតុតេតិននឹងក្របខណ្ឌប្រវត្តិបកកុម្មុយនីស្តកម្ពុជាសូមលោកគ្រាន់តែឆ្លើយ ការត្រូវការពេលវេលានៅក្នុងការសួរដេញដោលចំពោះកូនក្តីរបស់លោកនៅក្នុងក្របខណ្ឌនៃអង្គហេតុដែលអង្គជំរះកំណត់ឲ្យធ្វើសកម្មភាពវគ្គ1ហើយបញ្ហាដែលសំណួរនៅសេសសល់តែប៉ុណ្ណោះ ខ្ញុំត្រូវការពេល 30 នាទីលោកធាន សូមខាងដំណើរសាភ្រញ្ញអន្តរជាតិសំជិញតើលោកត្រូវការពេលវេលាប្រមាណទៀតដើម្បីក្នុងការបង្ហាញឯកសារនៅព្រឹកនេះសម្រាប់ផ្នែកដែលត្រូវធ្វើនៅព្រឹកនេះ
Thank you, Mr. President. As I mentioned earlier, we are preparing and planning to do most of our presentation as was planned for Monday and Tuesday. So I probably have as much as an additional hour of the documents that I'm ready to present to you today. And after that, we would defer to start on Monday or Tuesday. And also just to let you know in regards to the issue of the list of our documents, because we were preparing to do this on Monday or Tuesday, we are preparing a list. It will be disclosed to all the parties tomorrow so that they will know the documents that we will be presenting on Monday or Tuesday. But in terms of today, I have about an hour. ប៉ុន្តែថ្ងៃនេះខ្ញុំនៅសល់ពេលតែ 1 ម៉ោងខ្ញុំត្រូវការពេល 1 ម៉ោងទៀតតែប៉ុណ្ណោះបាទ បាទឥឡូវនេះដោយមានការស្នើសុំពីក្រមមេធាវីការពារក្តីលោកនួនជាក្នុងការសួរកូនក្តីរបស់គាត់ហើយដើម្បីបញ្ចប់បញ្ហានេះខ្ញុំជម្រះអនុញ្ញាតតាមការស្នើសុំរបស់លោកមេធាវីការពារក្តីនួនជាអឺនាពេលនេះក្នុងការតាំងសំណួរ ពាក់ព័ន្ធនឹងបញ្ហាបរិបត្តិរបស់ទសាសកម្ពុជាចំណែកឯកិច្ចការរបស់លោកក្រុមសហប្រញ្ញាក្នុងការដាក់ឯកសារអង្គជំរះនឹងពិចារណាជម្រាបជូនដំណឹងនៅចុងនៅមុនពេលអាហារថ្ងៃត្រង់នេះអនុរិយមន្ត្រីខុមខាំងនាំខ្លួនលោកនុនជាមកកាន់ឈើរៀងពងកញ្ចក់សេះ Mr. President, I just wanted to add that we have about an hour, 45 minutes of documents to present. My national colleague also had a presentation related to facts that had been agreed to by the Eastery Defense, which it's hard to estimate how long it would take to read, but probably between a half hour and an hour on this part too. So we do have two things that we can do with the time that you wish to use today. We can also do that on Monday or Tuesday also. សល់ពេលប្រមាណយើងខ្ញុំនឹងយកទៅប្រើនៅថ្ងៃច័ន្ទអង្គារទឹកក្រោយបាទអង្គសម្រេចថាកិច្ច ការដែលលោកបញ្ចែកឲ្យលោកធ្វើការបង្ហាញឯកសារនៅថ្ងៃនេះគឺលើកនៅពេលរសៀលបន្តធ្វើនៅពេលរសៀលចាប់ផ្ដើមពីម៉ោង 1:30 នាទី អញ្ញរៈបកគលវិទ្យាទៅក្រមវិទ្យាការពារក្តីលោកនុនជាដើម្បីមានឱកាសនៅក្នុងការសួរដេញដោលកូនក្តីរបស់ខ្លួនពាក់ព័ន្ធទៅនឹងអង្គហេតុដែលចោទប្រកាន់នៅក្នុងក្របខណ្ឌប្រវត្តិប្រវត្តិបកគមនីកម្ពុជាដែលអញ្ញរៈបានកំណត់ឲ្យធ្វើសកម្មភាពហៅថាវគ្គ1នៃ សំណុំរឿង 001 សូមអញ្ជើញ Thank you, Your Honor. Mr. Pesman, some Arkun Lopatian. Mr. Nunchia. Lok Nunchia. I believe it was the 2nd of February that night they be last
ask you one question and you gave a very long answer. And I would like to go back to the answer and maybe highlight a couple of things you mentioned. One of the things you said is that your family had debts, that your father owned money. Could you elaborate a little bit on that? ខ្ញុំដល់លុកគឺមកពីរស់ស៊ីខាតលក់ស្រូវទិញស្រូវហើយក្រោយសង្គ្រាមលោកលើកទី1នឹងស្រូវសម័យនោះវាចោះថ្លៃច្រើនណាស់ដូច្នោះនៅឪពុកខ្ញុំនោះរស់ស៊ីខាតស្រូវហើយវាដឹកស្រូវយកទៅលក់នៅព្រៃអង្គរនឹងវាត្រូវចោលភ្ជួរលីអស់ទៅដូច្នោះចំពាក់លុយគេខ្ចីគេ Could you give an indication of how much money that was? Did it have a great influence on the family? សូមជម្រាបលោករូបលោកប្រធានកាលនោះខ្ញុំនៅក្មេងខ្ញុំមិនដឹងទេមិនដឹងខ្ចីម៉ានទេប៉ុន្តែសងគេនឹង 4-10 Do you know whether he ever paid back the money he owed? When you last testified, you also mentioned that you witnessed people being beaten, servants being beaten, and that made a big impression on you. Can you elaborate a bit on that? How often did you witness beatings? អ្នកដែលជំពាក់គេនោះគឺអ្នកទៅស៊ីខ្ចីលុយគេហើយទៅធ្វើខ្ញុំគេរត់រមោចហើយមិនដឹងជាយ៉ាងម៉េចបានជាយករមោចនោះវាខូចតាមខ្ញុំដឹងកាលនោះខ្ញុំនៅក្មេងដែរដល់អញ្ចឹងទៅច្រវាយនោះឋានៈជាស្មៀននេះស្មៀនសាលាខេត្តបាត់ដំបងឈ្មោះ ឧបធានឲ្យចេញឈ្មោះណាសូមអនុញ្ញាតលោកប្រធានអនុញ្ញាតឲ្យចេញឈ្មោះណាអញ្ជើញស្រីណាល់ស្រាប់តែហៅគ្នាមកចាប់បានគាត់រត់ហើយចាប់គ្នាយកមកឲ្យគ្រឿងអង្គុយបិទជើងហើយគ្នាសុំទោស រួចទៅមិនអស់ចិត្តឲ្យអ្នកបំរើនឹងឡើងលើផ្ទះទៅយកកាកាណូអត់ទោសចុះប្រើពាក្យគេហៅតែក្តោះគោយកមកវាយក្បាលគ្នាគ្នាលើកដៃសំពះប្រមាណដងក៏មិនចេះមិននេះវាយតើចិត្តសន្លប់អានឹងរឿងមួយរឿងមួយទៀតនឹងក៏អ្នកបំរើដែរ ប៉ុន្តែបំរើលោកឪពុកក្មេកឈ្មោះកាលនោះកាលសម័យនឹងគេហៅថាលោកអ្នកអុកញ៉ាស្មារតី
ອົກຍານູພຶງ ឲ្យ ខ្ញុំ បម្រើ នឹង វៃ អ្នក បម្រើ មួយ ទៀត ហើម មក ហើម មត់ អស់ ហើយ គ្មាន អ្នក ណា យល់ ទោស យល់ ភ័យ អី ទៅ មួយ ទៀត កាល ពី សង្គ្រាម វា កើត មាន សង្គ្រាម ថៃ ហើយ នឹង បារាំង បារាំង យល់ ពួក ពួក លេសូណែ គេ ហៅ ពួក ទាហាន លេសូណែ គឺ ពួក ប្រទេស ដែល ចំណុះ បារាំង នឹង យកទៅច្បាំងមានពួកម៉ារ៉ុកពួកអីអីពួកនេះដើរចាប់ស្រីចាប់ញីនៅក្នុងភូមិភូមិធ្វើបាបប្រជាជនខ្ញុំកើតកំណត់ថាអូប្រទេសយើងហើយគិតក្នុងចិត្តទេកាលនោះនៅតូចមិនតាន់ដឹងអីប្រមាណមិនតាន់ស្គាល់បញ្ហាជាតិនឹងអីច្បាស់លាស់ទេក៏ប៉ុន្តែ នឹកអាណិតអាសូជាតិឯងប្រជាជនឯងនឹកហ្នឹងអានឹងតរងអញ្ចឹងនោះកើតអាស្អប់អាយុអំពើអាយុធធរតាំងពីនឹងមកស្អប់អំពើអាយុធធរហ្នឹងហ្នឹងនេះរឿងទីបីរឿងក្នុងភូមិភពឃុំហ្នឹងតាំងពីពួកទាហានបារាំងចូលទៅច្បាំងហ្នឹង ໄວກັບຈັກគ្នារលយុបនេះខ្ញុំសូមជម្រាបលោកប្រធានដូច្នោះអារម្មណ៍ខ្ញុំវាស្អប់អាយុធធម៌ខ្លាំងណាក៏ប៉ុន្តែមិនដឹងធ្វើម៉េចបានក្រោយមកតែ ខ្ញុំទៅរៀននៅថៃឆ្នាំ1942 43នឹងទៅនោះទៀតខ្ញុំស្មានថាថៃឯករាជ្យប៉ុន្តែការពិតមិនមែនឯករាជ្យធ្វើរដ្ឋប្រហារបាញ់នាយកបាញ់រដ្ឋមន្ត្រីស្នាប់3-4នាក់ខ្ញុំឃើញដល់រួចយុតិធម៌មិនឃើញទេដល់អញ្ចឹងទៅ ខ្ញុំគិតថារៀនអត់ប្រយោជន៍នឹងទៅបំរើអ្នកណាបំរើទៅពួកជីចជាន់ពួកកាន់អំណាចដូច្នោះឆ្នាំ 1950 ខ្ញុំសុំឈប់រៀនចេញមកតស៊ូកាលនោះមានចលនាអិសរៈហើយតាំងពីឆ្នាំ 1946 មកម្ល៉េះហើយខ្ញុំមកតស៊ូពីឆ្នាំ 1950 51 52 53 ខ្ញុំវៀតណាមនឹងដែលឈ្មោះងៀងថាញ់សឺននឹងឲ្យខ្ញុំទៅរៀនទៅភាគខាងជើងវៀតណាមខ្ញុំទៅរៀនបាន 3-4 ឆ្នាំកិច្ចព្រមព្រៀងសូណែសម្រាប់ខ្ញុំត្រឡប់មកប្រទេសវិញអានឹងអស់មួយរយៈទៅដល់មកត្រឡប់មកប្រទេសខ្ញុំវិញ កើត បារាំងទៅធ្វើបាបទៀតដែរធ្វើបាបពួកអ៊ីស្រាអែលពួកណាដែរពួកកិច្ចព្រមព្រៀងសូណែហ្នឹងកំណត់ឲ្យអ្នកតស៊ូចាស់ហ្នឹងចូលទៅរស់នៅក្នុងសង្គមជាតិទៅដល់នោះរដ្ឋាភិបាលកាលនោះរដ្ឋាភិបាលលន់នល់ចាប់ដាក់គុកដាក់ច្បាប់ខ្លះគ្នាក្រសិទ្ធិពួកអ្នកក្រទេធ្វើបាបទៅបាត់ហើយទៅធ្វើបាត់ទៅបាត់ ធ្វើបាបធ្វើកម្មគ្នារត់ចោលស្រុកចោលស្រែតស៊ូខ្ញុំប៉ះចេះតស៊ូទៅបើកើតអាបញ្ហាគេហៅឆ្នាំ 1967 កើតបញ្ហាសំឡូតហ្នឹងមកកើតបញ្ហាសំឡូតនោះគ្មានអ្នកដឹកនាំទេគឺប្រជាជនបះបោខ្លួនឯងក្រោកឡើងតស៊ូប្រឆាំងនឹងពួកជីចិន ហើយសង្គ្រាមនឹងវាតមកដល់ឆ្នាំ 1970 ហ្នឹងកើតរដ្ឋប្រហារទម្លាក់សម្តេចនរោត្តមសម្តេចប្រកូណាដល់ទម្លាក់ប្រកូណាប្រកូណាបំពាវនាវចូលព្រៃម៉ាគីទាំងពួកអ្នកខូចពួកអ្នកអីល្អពួកអ្នក អីសម្លាញ់ជាតិក៏ដោយមិនសម្លាញ់ជាតិក៏ដោយរត់ចូលព្រៃម៉ាគីទៅអាពួកឆ្លៀតឱកាសនិយមហ្នឹងក៏
ទៀតឱកាសនិយមផ្លន់ប្រជាជនគិតទៅមករយៈប្រមាណសិទ្ធឆ្នាំនឹងប្រជាជនគ្មានសេចក្តីសុខទេដេកដេកទៅព្រៃទេដេកទៅព្រៃជេកទេយំយំអូដល់តស៊ូតស៊ូមកកើតមានចលនាអិសរៈនឹងចិត្តរីកទៅរីកធំឡើង ប៉ុន្តែអ៊ីស្រាអែលមួយចំនួនខ្លែងអ៊ីស្រាអែលខ្លែងខ្លាយដើរទៅផ្លន់នៅតែអេរ៉ូទៅលុយដល់បេដាក់កប៉ៅហើយបានមានអ៊ីស្រាអែលមកក្រុមនោះដែលមានវៀតណាមគេជួយឧបត្ថម្ភផងដែរនិយាយត្រង់ទៅក៏ប៉ុន្តែវៀតណាមនឹងធ្វើជាចូលទៅក្រោយកិច្ចព្រមព្រៀងសូណែលនោះវៀតណាមអត់ចេញមកអស់ទេទុកអ្នកជំនាញការមួយចំនួនសម្រាប់ គ្រប់គ្រងប្រទេសមើលការខុសត្រូវប្រទេសកម្ពុជាក៏ប៉ុន្តែក៏ចូលក្នុងប្រជាជនខ្មែរក៏មិនសូវចោះប្រជាជនខ្មែរក៏មិនស្រឡាញ់វៀតណាមមិនចូលចិត្តវៀតណាមដែរទេការសង្គ្រាមម្ដងទៀតណាការសង្គ្រាមរវាងខ្មែរនិងវៀតណាមទៀតអានេះខ្ញុំសូមសរុបដោយខ្លីប៉ុណ្្នឹងទៅ Thank you, Ms. Nguyen Chia. You just said that you witnessed French soldiers or legionnaires who came to your village or to your area and you said that they mistreated women. Do you actually mean rape? Do you actually mean rape? គឺរំលោភសັບសັບសັບសន្តិវៈពួកនេះខុសខើដូច្នោះសរុបមកមួយជីវិតរបស់ខ្ញុំនឹងគ្មានសេចក្តីសុខទេអសន្តិសុខក្នុងចិត្តអសន្តិសុខក្នុងគួរក្បាលអស់ហើយកើតមានអី កណុខ្លាចក៏ប៉ុន្តែត្រូវបានទៅរៀននៅថៃដូចជាមានសមត្ថភាពជាតិមានសមត្ថភាពជាតិមានចរណាតអិសរៈខ្ញុំចេញមកធ្វើខ្ញុំមកចេញមកតស៊ូនឹងគេដែរ Thank you. Metavi Sumokon. During your statement, I believe it was a week ago, you also mentioned another person called Heng Samrin. Could you tell the court when you first met him? សូមជម្រាបលោកប្រធានខ្ញុំបានជួបគាត់ដំបូងនៅបូពាគុំភិបូពាគាត់ធ្វើការជាមួយសោភមហើយសោភមនឹងប្រគល់លោកហេងសំរិននឹងដើម្បីជូនខ្ញុំទៅមកពីប្រទេសកម្ពុជាទៅព្រំដែនថៃដើម្បីទៅតាកទងជាមួយវៀតណាម បើកហៅថាពីកានោះ គេហៅសនីសាគាត់គិតអ្នកល្អទេតែអ្នកត្រឹមត្រូវប៉ិនក្រណាប្រទោសក៏បីគ្មានគ្មានផងព្រឹកប្រហែលពីយប់ដើរមកយប់ពីដីខ្មែរទៅដីវៀតណាមព្រឹកឡើងត្រូវត្រឡប់មកដល់ផ្ទះវិញដើម្បី Do you remember when you first met him? Was it before or after the Geneva conference? 1954. សូមជម្រាបលោកប្រធានដូចយើងខ្ញុំជួបគាត់នឹង
Could you describe a bit more in detail your first meeting with him and what happened subsequently? ក៏រົບដូចប្រធានក្នុងការជួបទៅកាត់ដបងហ្នឹងគឺខាងសោភមហ្នឹងក៏ប្រគល់ភារកិច្ចឲ្យលោកហេងសំរិនហ្នឹងសម្រាប់ជូនដំណើរការពារខ្ញុំ 3-4 នាក់ប៉ុន្តែយប់ខ្ញុំមិនស្គាល់មុខទេស្គាល់តែលោកហេងសំរិនម្នាក់ឯងហ្នឹងពេលពោះគាត់នៅជាប់ជាមួយខ្ញុំប៉ុន្តែក៏ក្លាហានដែរ And he escorted you to the Vietnamese border. Is that correct? Vietnam, And would he then wait for you to come back and escort you home again? ដើម្បីចាំលោកការពារលោកត្រឡប់មកវិញឬក៏គាត់ត្រឡប់មកវិញមុនគ្រប់លោកប្រធានគាត់ត្រឡប់មកធ្វើស្រែគាត់ត្រឡប់មកផ្ទះមុនដើម្បីកុំឲ្យបាត់មុខពីផ្ទះបើបាត់មុខពីផ្ទះគេងវាយកចិត្តទុកដាក់ហើយដល់ពេលណាត់គ្នាបានគាត់ទៅទទួលខ្ញុំមកវិញ ផ្លូវទៅនឹងគេហៅផ្លូវកណ្ដាលជ្រុំ ទៅចុះទីបញ្ចុំជន់កណ្ដាលជ្រុំហើយដើរទៅខាងត្បូងនោះហើយទៅខាងចុះទៅខាងវៀតណាម This first time you met Heng Samrin and he took you to the Vietnamese border. Do you remember who you were going to visit in Vietnam or meet? ກັບສູ່ວິສະພາບການໃນປະເທດກຳປູເຈຍຢ່າງໃດອີ່ຢ່າງໃດ ໃຫ້ກ່າວໄປຈູບງຽນວັນດິງ ກ່າວມາຂ້ອຍຈູບຟາມຮົງ ຟາມຮົງນັ້ນງຽນວັນດິງນັ້ນຄົ້າຄືນີ້ ຟາມຮົງກັດຈັດກະດາວອັນຕິດ ງຽນວັນດິງກັດໂຕໃບມີປະຕິອີ່ກັດມັນເຊົາປະຕິກຳນີ້ Hãy đọc cõi bóng tôi chụp tiết Rồi khẳng Việt Nam khi sẵn cót Mình ở dương to su ở Phần Trần nó học sắp hai Việt Nam chạp đám to su ở Vốt Khla hai Hai kì mình ở Khmer nâng Ôi cầm ôi to su ở Vốt Rùm Xăm Nhiều Bài Ôi to su Nhiều Bài ta tê Vì bộ bộ mình chẳng tê về Pháp Phật đọc lâu đất chôn ở Vốt Vì cầm bộng xóm tâu Đọt đây Việt Nam nô Hãy nghìn văn đình, nghìn văn đình những kì như dây bạp nhóm Thì thầy dương Khmai Dương tàu riêng sốt Vì ông Hồ Hồ Chí Minh luôn Mà nhóm cháu cho vinh thà Của nhóm riêng sốt vì bạc thông cháu nơi
ឥឡូវឲ្យប៉ាធំស្ដាប់ប៉ាតូលខ្នោះផងឲ្យខ្ញុំលះបង់ចោលតស៊ូអាវុធប៉ាខ្ញុំខ្ទេចខ្ទីអស់ហើយ This first trip to Vietnam with Heng Samrin, was that possibly in 1959? How often did Heng Samrin lead you to the Vietnamese border following that first trip? ក៏រំដោះប្រធានជីណាពីខែម្ដងសម្រាប់នឹងខាងមានការប៉ះសង្កេតអីគ្នាខ្ញុំត្រូវប្រុសខ្ញុំមានភារកិច្ចមួយនៅក្នុងកិច្ចធ្វើជាគណៈតេតតងជាមួយវៀតណាមមានការតំណះអីគឺជីណាខ្ញុំទៅដោះស្រាយជាមួយវៀតណាមជីណាប៉ុលពតទៅដោះស្រាយជាមួយវៀតណាមមានការប៉ះសង្កេតខាងកងទ័ពញឹកញាប់ ព្រោះវៀតណាមនឹងចង់ជ្រៀតមិនមែនចង់ឯងវៀតណាមជ្រៀតជ្រែកចូលមកដីកម្ពុជាហើយចូលមកដីឯងពុទ្ធប្រកាសនោះអាមេរិកទៅអ្នកក្របបែកខ្លាំងណាស់វៀតណាមរត់ដីនៅគ្មានទេហើយចូលមកនៅដីកម្ពុជាកម្ពុជាក៏ជួយប៉ុន្តែថាសុំឲ្យគោរពឯករាជ្យអធិបតេយ្យភាពបូរណភាពដែនដីរបស់កម្ពុជាផង ក៏ប៉ុន្តែវៀតណាមពួកសំខាន់ពួកខាងក្រោមខាងក្រោមពួកកងទ័ពនោះវាអត់គោរពទេ When did Heng Samrin take you for the last time to the Vietnamese border? Do you remember that? I'm sorry. My question was when he last took you on a secret mission to the Vietnamese border. Do you remember the year? ខ្ញុំចាំតែឆ្នាំវៀតណាមចូលឈ្លានពានកម្ពុជាមកឆ្នាំ 1979 ដើមឆ្នាំ 78 79 ក៏ប៉ុន្តែមិនមែនទៅចូលណាចូលមកយូរណាស់ហើយ ពីព្រោះវៀតណាមមានកន្លែងនៅណាអត់មានកន្លែងនៅ វៀតណាម 250,000 ខ្ញុំសូមជម្រាបចេះចូលមកប្រទេសកម្ពុជា ហើយខ្ញុំជួបមេបញ្ជាការស្រីរបស់រណសិរ្សវៀតណាមនឹងឈ្មោះងៀនវណ្ឌិញមកជួបសូភឹមប៉ិនអត់និយាយជាមួយខ្ញុំទេដល់ត្រឡប់ទៅវិញខ្ញុំសួរសូភឹមថាអ្នកស្រីងៀនវណ្ឌិញនឹងគាត់មកធ្វើអីថាមកសុំកន្លែងនៅ ពីព្រោះនៅវៀតណាមនោះនៅມັນបានទេពីព្រោះអាមេរិកទៅលាក់ក្របបែកខ្លាំងណាស់ខ្ញុំថាគេក៏វាយវៀតណាមដែរអស់គេក៏វាយអាមេរិកដែររួចកន្លែងឲ្យនៅខ្លះទៅហើយមិនមែននៅតែប៉ុណ្ណេះណាស្បៀងអាហារអីនៅលើខ្មែរទាំងអស់ហូបចុកអីអី
Thank you, Mr. Nunchia, but let me rephrase the question. Once more, for how many years was Mr. Heng Samrin your guide messenger and the person that took you on secret trips to the Vietnamese border? And how long did you do that job? Did he help you to go to Vietnam? Was it into the 60s or was it into the 70s? When was the last time you took it to Vietnam? Was it maybe 1975? ហើយ គាត់ បាន ដឹកនាំ លោក ទៅ ព្រំដែន វៀតណាម នឹង ចុង ក្រោយ នៅ ក្នុង ឆ្នាំ ណា ដែរ គឺ ចិត្ត ឆ្នាំ 70 ឬ ក៏ 75 នៅ ចុង ក្រោយ នៅ ឆ្នាំ 75 រំដោះ ដល់ រំដោះ មាន ផ្លូវ ផ្សេង ទៅ ទីក្រុង វៀតណាម ដូច្នោះ មិន បាច់ ដើរ កាត់ ព្រៃ ទេ ដោយសារការនៅរុករេងសំហេនរេងសំរិននឹងតាមខ្ញុំចាំគាត់ឡើងធ្វើជាឧត្តមមេបញ្ជាការធ្វើមេណែហើយមេបញ្ជាការកងតបហើយអញ្ជើញដំណើរសាភិញ្ញាអន្តរជាតិ Yeah, thank you, Mr. President. I've refrained from objecting so far, even though this is seems to be a very limited relevance to historic background, but if counsel wishes to spend his time half an hour, so be it. However, I do think that both the accused and counsel should be instructed to limit their questions and limit the statements to historical background events that precede April of 1975 and not to begin discussing events post-April 1975. I have almost finished. One last question. Do you know what Heng Samrin's other position was? He was your messenger, he was your guide, but what was his official function within the party? And I'm talking about the period shortly before 1975, April 1975, the liberation of Phnom Penh. មុនថ្ងៃទី17ខែមិថុនាឆ្នាំ1975មុនពេលរំដោះទីក្រុងភ្នំពេញនោះនោះមិនបាច់ឆ្លើយទេហើយសំណួរនេះមិនពាក់ព័ន្ធនឹងប្រវត្តិសាស្ត្រនិងប្រវត្តិអបអគមនីកម្ពុជាទេមេធាវីពេលវេលាសម្រាប់លោកដែលបានសុំគឺអស់ហើយ Can I ask one last more question, which I think is relevant? បើលោកយល់ថាពាក់ព័ន្ធអាចធ្វើបានប៉ុន្តែបើមិនពាក់ព័ន្ធទេអង្គខ្ញុំដែរមិនអនុញ្ញាតឲ្យសួរទេឬក៏មិនអនុញ្ញាតឲ្យឆ្លើយទេសំរួលអមិញមិញនេះអង្គខ្ញុំដែរបាន Mr. Nunchia, my last question, is it correct that Heng Samrin was a division commander in April 1975 and that he participated
in the liberation of Phnom Penh, and that he may be the last surviving division commando who actually participated in the attack. ក្នុងការនាំទៅដល់ការរំដោះទីក្រុងភ្នំពេញមុនឆ្នាំ1975តាមត្រូវដែរឬទេលោកនួនជាមិនបាច់ឆ្លើយទេទម្រោះនេះមិនពាក់ព័ន្ធទេទម្រោះនេះបានអង្គជំរះបានបដិសេធទៅហើយអមិញមិញ សំណុំនឹងសម្រាប់ដើម្បីពិសាថ្ងៃត្រង់ហើយដែរហើយអង្គជំរះប្រកាសសម្រាប់ដើម្បីពិសាថ្ងៃត្រង់ហើយចាប់ពីពេលនេះតទៅរហូតដល់ម៉ោង 1:30 រសៀលនេះសូមអញ្ជើញចូលវិញដើម្បីបន្តកិច្ចដំណើរការសម្មនាការ Your Honor, I would like to make the usual request for my client to remain downstairs in the holding cell after the break. I've got the necessary waivers which I will give to the defendant. Yeah, thank you, Mr. President. We of course normally have no objection to those requests. However, in the afternoon, we do plan to continue to present documents on which and ask provide to Mr. Nguyen Chea an opportunity to respond. So I think if we're going to proceed with those matters, he does need to be present in the courtroom. I guess I don't know the Chinahoy, Yung Chung, our Quatan, I mean, what I mean, I'm going to talk about Kanye. If I may respond, my client will be following the procedure. កូនក្តីរបស់ខ្ញុំនឹងតាមដានទេវិធីនៅបន្ទប់ប្រងចាំខាងក្រៅបន្ទប់ប្រងចាំខាងក្រៅនេះមានរៀបចំក្នុងគោលបំណងឲ្យគាត់តាមដានពីចម្ងាយហើយប្រសិនបើចង់ឲ្យគាត់ផ្ដល់យោបល់ទៅលើឯកសារដែលបង្ហាញជូនដោយខាងសហវិញ្ញាណនោះគឺគាត់អាចធ្វើមកបានសូមអរគុណ
បានស្ដាប់សំណើសុំរបស់មេធាវីអន្តរជាតិកាលពីក្តីលោកនុនជាបានស្នើសុំឲ្យគង្គរៃរបស់ខ្លួនទៅបន្តការតាមដានកិច្ចដំណើរការសហការពីចម្ងាយនៅក្នុងរុស្ស៊ីនេះដោយលះបង់សិទ្ធិមិនចូលរួមទៅក្នុងកិច្ចដំណើរការសហការដោយផ្ទាល់ នៅក្នុងកិច្ចដំណើរការសហការនៅរុស្ស៊ីនេះបានស្ដាប់នៅមតិកត់ទំគាល់របស់តំណាងសហប្រជាជាតិបានកត់ទំគាល់អំពីអត្ថប្រយោជន៍នៃការដែលមានវត្តមានជនជាប់ចោតនៅក្នុងម្លងពេលខ្លួនដាក់បង្ហាញឯកសារភស្តុតាងដើម្បីជនជាប់ចោតមានឱកាសតទល់ឬក៏ ធ្វើអត្ថាធិប្បាយលើឯកសារដែលខ្លួនបានដាក់ចំពោះមុខអង្គជំរះយល់ឃើញថាកិច្ចដំណើរការប្រព្រឹត្តទៅនៅក្នុងសហការនៅរុស្ស៊ីនេះគឺការបង្ហាញឯកសារដោយសហប្រញ្ញាដែលជាឯកសារដាក់បន្ទុកលើជនជាប់ចោតជនជាប់ចោតមានឱកាសនៅក្នុងការពិនិត្យស្ដាប់ មើលនៅឯកសារភស្តុតាងដែលដាក់ដោយសហប្រញ្ញាហើយនឹងមានអាចមានមតិយោបល់ហើយកិច្ចដំណើរការសហការនៅរុស្ស៊ីនេះមានប្រយោជន៍សំខាន់ខ្លាំងណាស់ចំពោះជនជាប់ចោតហើយដូច្នេះអង្គជំរះសម្រេចបដិសេធនៅសំណើសុំរបស់លោកនួនជាដែលធ្វើតាមរយៈមេធាវីរបស់គាត់សំណើសុំលះបង់សិទ្ធិមិនចូលរួមក្នុងកិច្ចសហការដោយផ្ទាល់នៅក្នុងរុស្ស៊ីនេះដោយទៅបន្តការតាមដានកិច្ចដំណើរការសហការពីចម្ងាយនៅបន្ទប់ខាងក្រោម បង្គាប់ឲ្យជនជាប់ចោតត្រូវមានវត្តមាននៅរុស្ស៊ីនេះចំពោះកិច្ចការផ្សេងទៀតអង្គជំរះនឹងពិនិត្យពិចារណាទៅតាមស្ថានភាពជាក់ស្ដែងទំជិលលោកនួនជាសុខភាពខ្ញុំស្ទើរកាន់ទន់ខ្សោយហើយខ្ញុំទៅមិនរួចទេអង្គជំរះបានសម្រេចរួចហើយហើយកិច្ចការនេះគ្រាន់តែ លោកមានវត្តមាននៅទីនេះប្រសិនបើលោកមិនចង់ធ្វើអ្វីអធិប្បាយអ្វីនោះជាសិទ្ធិរបស់លោកហើយអង្គជំនះនឹងពិនិត្យពិចារណាទៅតាមស្ថានភាពជាក់ស្ដែងនេះពេលរសៀលអង្គជំនះសម្រេចរួចហើយរសៀលនឹងគឺត្រង់ឲ្យលោកមកវិញណាអនុរិយមន្ត្រីឃុំឃាំងនាំជនជាប់ចោតនួនជានឹងឃីសំផនទៅកាន់បន្ទប់ ហើយផលអង្គជំនះបានសម្រេចរួចហើយបង្កប់ឲ្យអនុរិយមន្ត្រីឃុំឃាំងនាំ ជនជាប់ចោតទាំងពីររូបទៅកាន់បន្ទប់សម្រាកនៅខាងក្រោមហើយឲ្យនាំពួកគាត់ឡើងមកកាន់សាលសម្ណការនេះវិញនៅរុស្ស៊ីនេះឲ្យបានមុនម៉ោង 1:30 នាទី